អ៊ំមានឈ្មោះអីដែរអ៊ំ ខ្ញុំស្រីសរោ ស្រីរំមកពីខាងណាដែរ មកពីខាងតពាំងត្រៃ តពាំងតាវពាំង ពាំងត្រៃតពាំងត្រៃ អូ ហូតទឹកចោល ពាំងត្រាវនៅ ប្រាសាទតាកបី អូអញ្ចឹងហ៎នៅនៅស្រុកប្រទាញ7ហ៎ នេះក្រុងសម្រាមឡើយទេ អូក្រុងសំរោងបាទចុះចុះចុះបងឈ្មោះអី បាល់ មកមកពីខាងណាដែរ ខ្ញុំមកពីខាងទឹកចោលបង អូហ្នឹងហើយបាទបាទ មកជុំគ្នាទាំងអស់ជុំគ្នាទាំងអស់ អូមកមកប្រហែលគោយន្ត មក5 5គោយន្តហើយមកយប់មិញមកម៉ោងប៉ុន្មានចេញមក ចេញមកម៉ោង3បង បាទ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 ម៉ោង3អឺអញ្ចឹងមានន័យថាមានសភាពការអីប្រែប្រួលឬមួយយ៉ាងម៉េច ចាប្រែប្រួលបងមានភូមិគាត់ប្រាប់ឲ្យចេញ មេភូមិគាត់ប្រាប់ឲ្យខ្ញុំចេញមកមុនព្រោះអីអឺខាងខ្ញុំវាចាប់ផ្លូវចាប់អីចឹងវាពិបាកហើយ អូ ចាព្រោះហ្នឹង ទុក គាត់ តាន់អញ្ចឹងណាតែយើង បាទ ចេញ ទៅ ដើម្បី គេ សុវត្ថិ ទូ ភាព ទៅយើងមកអត់ទាន់ព្រោះឲ្យផ្លូវយើងចាប់ បាទសូមជម្រាបផងដែរថ្ងៃនេះត្រូវថ្ងៃទី25ខែ9ឆ្នាំ2025អឺដូចបងប្អូនយើងប្រជាពលរដ្ឋដែលគាត់មកពីខាងប្រាសាទតាកបីទិសខាងប្រាសាទតាកបីតាមន់ចុះបងឈ្មោះអីដែរបង សុនគុន្ធា បាទ សុនគុន្ធា សុនគុនធាមកពីខាងណាដែរ នៅភូមិអូទឹកចោល អូទឹកចោតណាបាទនៅ ចោលសង្កាត់ខ្សែរៈ អូសង្កាត់សង្កាត់ ខ្សែរៈ ទន្សាយរៈណា ខ្សែរៈ អូបាទបាទបាទអញ្ចឹងសិតតែជនភៀសសឹកណាបងប្អូនជនភៀសសឹកដោយសារមានការព្រួយបារម្ភខ្លាចលោមានការផ្ទុះអាវុធពីពុឆ្លៀនពៀនសៀមអញ្ចឹងណាបាទបាទបាទអញ្ចឹងបាទ ឲ្យយើងសឹក អញ្ចឹងកាមេរ៉ាខ្ញុំងាកមកខាងនេះដើម្បីមើលគោយន្តគាត់នេះបាទបាទដើម្បីសូមធ្វើសេចក្តីរាយការណ៍ជូនទៅលោកផលលឹមប្រធានមន្ទីរព័ត៌មានខេត្តណែឧត្តរមានជ័យជាពិសេសរាយការណ៍ជូនទៅអភិបាលក្រុងអភិបាលខេត្តដើម្បីអឺជាជាព័ត៌មានផងទៀតដោយថាអង្គភាពគេហទំព័រសាធារណក៏បានមកជួបគាត់នៅតាមដងផ្លូវនេះអញ្ចឹងអ៊ំអ៊ំមានឈ្មោះអីដែរអ៊ំ ចាខ្ញុំមកទេវុន ទេវុនហើយអ៊ំមកពីខាងនោះដូចគ្នាណា ចាមកមួយគ្នាទាំងអស់ បាទ មិនចេញមក បាទ តែក្រែងនេះ ចាមកតាំងពីម៉ោង3ហ៎ បាទអញ្ចឹងទិសដៅទិសដៅប្រុងទៅខាងណាវិញ វត្តអាន វត្តតាអាន ចា ស្ថិតនៅខេត្តហ្នឹងដែរណា ចាចាហេខែណាសៀមរាបវិញ អូអូតាអានខេត្តសៀមរាបណាបាទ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 មើលមើលសរុបទាំងអស់ប្រហែលជាចូលទាំងក្មេងទាំងចាស់ចូល50 60នាក់ដែរហ្នឹងបាទបាទ គាត់ថាក្រុងនៅតំណាំង បាទ ហើយក៏មើលទៅវាដូចគ្នាប្រពន្ធវាមិនប្រពន្ធអត់មានអីតាមត្រូវអញ្ចឹង បាទបាទបាទ ទៅនោះមានវត្ត បាទបាទអញ្ចឹងថ្ងៃនេះផងដែរអង្គភាពគេហទំព័រសាធារណបានមកជួបពួកគាត់ក៏សុំធ្វើបទសម្ភាសន៍នេះគឺច្បាស់ជាក់លាក់ហើយมันមានព័ត៌មានคล้ายคล้ายណាទេគឺគាត់បាទមិនคล้ายคล้ายទេ ចេញនិយាយតែចាក់មក បាទនេះគាត់មកនេះ កំពុងតែដេកងើបប្រាក់មកណា បាទបាទបាទនេះណែមើលក្មេងៗណែច្រើនច្រើនណាក្មេងៗនេះបាទក្មេងចាស់ប្រុសស្រីនេះមកបាទបាទមិនមែនព័ត៌មានคล้ายคล้ายទេ បាទសូមរាយការណ៍ជូនទៅអប់បាខេតហើយជាពិសេសបាទអស់លោកអឺលោកស្រីនាងកញ្ញាជួយអំណោយដល់ពួកគាត់ផងបាទ បាទហ្នឹងហើយ បាទមានលេខទូរស័ព្ទទេលេខទូរស័ព្ទមើលហៅលេខទូរស័ព្ទមួយខ្សែមកលេខមក 067 067 77 77 23 23 68 68បាទបើសិនជាសពបរោះជនឬមួយថ្នាក់ដឹកនាំអាជ្ញាធរដែនដីបានឮតាមសេចក្តីប្រកាសរបស់អង្គភាពគេហទំព័រសាធារណសូមមេត្តាជួយឧបត្ថម្ភដល់ពួកគាត់តាមលេខទូរតាមលេខទូរស័ព្ទគាត់ប្រកាសមិញហ្នឹងបាទ ចា បាទមើលហៅសាថ្មី0 67 ទៀត 77 បាទ 23 68 បាទបាទបាទអញ្ចឹងសូមអរគុណបាទសូមអរគុណទាំងអស់គ្នាណាបាទសុខសុខសុខសប្បាយទាំងអស់គ្នាបាទសូមអរគុណបាទ ទុកដាក់នឹងប្រជាពលរដ្ឋបានជំនាញសូមអរគុណអរ បាទបាទអរគុណបាទ